ប្រិយមិត្តជាទីមេត្រីទីបំផុនសុវិសាបានកាន់អបថើមកូនស្រីសំណប់ចិត្តរបស់ខ្លួនហើយក្រោយពីជាសះស្បើយពី COVID-19 ជារឿងដែលគួរឲ្យរំភើបសម្រាប់គ្រួសារអ្នកនាងសុវិសាដោយលទ្ធផលធ្វើតេស្តជាលើកចុងក្រោយបន្ទាប់ពីអ្នកនាងធ្វើចតាឡីសានៅក្នុងផ្ទះរយៈពេល14ថ្ងៃដោយទទួលបានលទ្ធផលអវិជ្ជមានពេលនេះសុវិសាអាចពោអាចអបអាចថើបកូនស្រីសំណប់ចិត្តរបស់ខ្លួនបានហើយដោយកត់ត្រឹមរយៈពេលដែលបានឆ្លង COVID-19 មកដល់ពេលនេះមានរយៈពេល47ថ្ងៃហើយដែលសុវិសាបានត្រឹមតែមើលកូនពីចម្ងាយនោះដោយនៅក្នុងនោះសុវិសាបានបង្ហោះរូបភាពអបថើបកូនស្រីសំណប់ចិត្តហើយជួបជុំគ្រួសារវិញដោយអ្នកនាងបានសរសេររៀបរាប់ដោយក្តីរំភើបថារយៈពេល47ថ្ងៃគត់ដែលម្ដាយបែកពីកូនបែកពីគ្រួសារតែថ្ងៃនេះអ្វីៗគ្រប់យ៉ាងបានវិលមករកសភាពដើមវិញហើយខ្ញុំពិតជារំភើបរកពេលអ្វីមកនិយាយមិនត្រូវទេដឹងត្រឹមថាពេលនេះខ្ញុំបានជីវិតដ៏ស្រស់បំព្រងរបស់ខ្ញុំត្រឡប់មកវិញហើយនៅផ្ទះឈ្នះកូវីដ3កុំ3កាពីអរគុណសន្តិភាពបន្ទាប់ពីទទួលដំណឹងក៏ដូចជាឃើញរូបភាពអស់ទាំងនេះហើយធ្វើឲ្យមហាជនជាច្រើនមានក្តីរំភើបជំនួសក្រុមគ្រួសារសុវិសាដោយពេលនេះអាចត្រឡប់មកជួបជុំគ្នាសាជាថ្មីម្ដាយក៏អាចអបថើមថ្នាក់ថ្នមកូនបានឡើងវិញហើយដែរឃើញហើយរំភើបស្ទើរស្រក់ទឹកភ្នែកចាពិតជារំភើបរកអ្វីនិយាយមិនបាននោះទេពេលនេះសុវិសាបានដឹងលទ្ធផលហើយដោយនាងគឺអវិជ្ជមានក្រោយពីព្យាបាលជាសះស្បើយនិងធ្វើចតាឡីសានៅផ្ទះខ្លួនឯងរយៈពេល14ថ្ងៃបន្ថែមទៀតនោះហើយថ្ងៃដែលនាងទន្ទឹងរង់ចាំគឺថ្ងៃនេះមកដល់ហើយរយៈពេល47ថ្ងៃតាំងពីនាងឆ្លង COVID-19 បានឃ្លាតឆ្ងាយពីកូនស្រីសំណប់ចិត្តបានត្រឹមមើលមកកូនពីចម្ងាយឬសំឡេងកូនពីចម្ងាយក្នុងនាមជាម្ដាយពេលដែលឃ្លាតពីកូនហើយមិនអាចសំបីតែអ៊ំសំបីតែថើបកូនវាពិតជាពិបាកទ្រាំខ្លាំងណាស់ប៉ុន្តែនៅពេលនេះអ្វីៗត្រឡប់មកសភាពដើមវិញហើយគ្រួសាររបស់សុវិសាមានភាពស្រស់បំប្រងឡើងវិញជួបជុំម្ដាយកូនប្ដីមើលទៅពិតជាមានសុភមង្គលខ្លាំងណាស់ដូច្នេះសូមបងប្អូននៅតែរក្សាអនាម័យ3កុំ3កាពីគ្មានការចាំបាច់សូមកុំចេញក្រៅផ្ទះចូលរួមអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលទាំងអស់គ្នាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា